គូសន្សំបន្ទូបង្គោលក្រហមបច្ចុប្បន្នបទពិសោធន៍នៅលើសេវាចំនួន107ដងឈ្នះ76ដងធ្លាប់ដូចគូសន្លប់17ដងចាញ់25ដងនិងស្មើ6ដងមកពីក្លឹបប្រដាល់ពុទ្ធស្រីវងកីឡាពោធិ៍សែនជ័យគ្រូបង្ហាត់លោកណនរិទ្ធលោកស្រីនិងអ្នកកញ្ញាសូមស្វាគមន៍កំពូលអ្នកប្រយុទ្ធគុណខ្មែរដែលមកពីខេត្តកំពង់ចាមមឿនសុខអូរីឯបង្គោលខៀវបច្ចុប្បន្នបទពិសោធន៍នៅលើសេវាចំនួន90ដងឈ្នះ75ដងធ្លាប់ដូចគូសន្លប់23ដងចាញ់12ដងនិងស្មើ3ដងមកពីក្លឹបប្រដាល់ប៉ប៉ៅអ៊ីនគ្រូបង្ហាត់លោកឋានរ៉ាឡែកលោកសូរធម្មលោកស្រីនិងអ្នកកញ្ញាសូមស្វាគមន៍កំពូលអ្នកប្រយុទ្ធមកពីប្រទេសថៃឡាណយប៉ប៉ៅអ៊ីនគូអន្តរជាតិចុងក្រោយហើយក៏ជាគូដណ្ដើមសន្សំពិន្ទុដណ្ដើមពានក្រុមហ៊ុន ISI Steel រដូវកាលទី2បាទដោយរដូវកាលទី1ក៏បានបញ្ចប់ទៅហើយកាលពីសប្តាហ៍មុនខែមុនបាទគឺយើងរកឃើញជើងហែករបស់ក្រុមហ៊ុន ISI Steel គឺកីឡាករឡើងចន្ទ្រីហើយរដូវកាលទី2នេះគឺមានកីឡាករ8រូបចូលរួមដូចគ្នាមានថៃ4កម្ពុជា4បាទគណៈពេលនេះមាន2រូបហើយគឺវាយទៅជុំទី1គឺចំចត្រាបាទក៏បានចាញ់បាទបោះបង់ការប្រកួតជាមួយនឹងដេនណាផូនៅក្នុងទឹក3នេះក៏ជាគូទី2សម្រាប់ការប្រកួតដ៏សំបន្ទុកគឺមានសុភុចបាទជាមួយនឹងកីឡាករផ្លាយណយប៉ប៉ៅអ៊ីនអូយកែងពុះបាទគេហៅថាកែងជើងពុះបាទតែឃើញសុភុចប្រើលើកទី1នៅសង្វៀននេះបាទតែក៏លទ្ធផលក៏មិនទាន់បានល្អដែរព្រោះផ្លាយណយគាត់បាត់ជាប់បាទគាត់កាប់ទល់ដូចគ្នាតែសុភុចបានផ្លត់ដួលទៅខាងបាទតាមបោះផ្លាយណយចង់បុកជង្គង់ទៅផ្លាយណយកាច់បាទប្រើតិចកាច់សុភុចដួលព្រុសតែម្ដងគាត់ដឹងក្បាច់គ្នាបាទអញ្ចឹងថាពូនេះកាយឆ្វេងសុភុចកាយស្ដាប់សុភុចអត់ចូលទេបាត់ប្រាស់ជាប់ធ្លាប់វាយគ្នា2ដងហើយ3ដងហើយអញ្ចឹងចាញ់ឈ្នះមានដូចគ្នាបាត់ដឹងផ្លែគ្នារៀងខ្លួនអញ្ចឹងសង្ឃថាមិនបាច់សៀបទងក៏ថាបានដែរចូលភ្លាមរៀកបត់កាយឆ្វេងមិនបានផលបុកជង្គង់ស្ដាំក៏ធ្វើបានល្អសម្រាប់សុភុចរៀកជាប់មិនធ្វើអីគ្នាទេញ៉ាកណាបលេះចែងបាទអាមេចូលចាប់ជើងទាត់ជើងក្រោមតែត្រូវបាទសុភុចជាកែងដែលផ្លាយណយទាត់ជើងក្រោមឲ្យសុភុចដួលជាលើកទី2តាមផ្លាយណយក្រោមរបស់សុភុច1-2ចូលតែមិនចាប់គោលដៅនេះសុភុចបុកបាត់បាច់ជង្គង់ទៀតសងបាច់ជង្គង់របស់ផ្លាយណយចាញ់បោកសុភុចដួលព្រុសយ៉ាងចំហតែម្ដងបាទសុភុចយ៉ាងមិនដូចចាញ់ចាប់ផ្លាយណយមួយទៀតហើយបាទបន្ទាប់ពីចំចត្រាទៅចូលដាល់បោកជាមួយនឹងការប្រើកែងរុះទៅផងពីផ្លាយណយ1-2មិនដល់តាមរបស់សុភុចផ្លាយណយថយ1-2ចូលប្រើកែងតាមជើងតាមរបស់សុភុចចូលដល់ស្ដាំបើកាច់បត់កែងមិនដល់ទេផ្លាយណយទឹកបាច់បាទចាប់ទឹកទី1ទទួល CNC បានលើកទឹកចិត្តឧបត្ថម្ភក្នុងកីឡាករទាំង2រូបគឺ1នាក់$50អូហូបាន$50ម្នាក់ទៀតហើយពីបាទលោក ISI Steel រដូវកាលទី2ជើងទី1រវាងកីឡាករកម្ពុជាមឿនសុភុចនិងផ្លាយណយប៉ប៉ៅអ៊ីនកីឡាករថៃបាទទឹកទី1នេះសុភុចហាក់ដូចជាចាញ់ព្រៀបជើងក្រោមរបស់ផ្លាយណយពីចាក់តុបសុភុចជាយើងចូលកាប់កែងយ៉ាងម្ដងបាទតែផ្លាយណយហាក់ដូចជាដឹកចង្វាក់ទាន់ចូលដាល់1 2 3សុភុចចេញទាត់ចូលកែងគង់ លេងបធូបថយហើយបាទដឹងខ្លួន
គ្នារបស់គាត់ដែរណាគង់ទៅជង្គង់មកគង់ទៅជង្គង់មកអោបគ្រាកគ្នាជាប់អត់ហ៊ានបលេះឲ្យឆ្ងាយគ្នាទេព្រោះអ្នកទាំងពីរនេះកម្លាំងធ្ងន់ដូចគ្នាបាទអាវុធគ្រោះថ្នាក់មានដូចគ្នាអញ្ចឹងការអោបគឺត្រូវតែអោបឲ្យស្និទ្ធមិនអាចទទួលបន្ថយបានទេមួយពីរទាត់ដាល់3 4របស់ទៅហុចជួយផ្លាយណយតមិនទាន់ដាល់ស្ដាំត្រង់របស់ផ្លាយណយវិញតាមមួយជើងរបស់ផ្លាយណយទៅហុចបិទប្រាស់ជាប់ចូលសងស្ដាំមួយជើងតាមជង្គង់ឆ្វេងមួយទៀតចូលអោបផ្លាយណយយកជើងគាត់ចង់ដួលតែមិនដួលចូលបាត់កាយនេះដែរកាយទៅជាយាមមែនទេតែឱកាសកាយហាក់ដូចជាមិនមួយពីររាប់ឡាយនៅទាត់ជាក្រៅរបស់សុភុចមួយពីរបិទប្រាស់ទាត់ឆ្វេងទាត់កាត់ជើងក្រៅមកឡាយណយសងជើងទៅវិញម្នាក់មួយជើងគោលជង្គង់រៀកជង្គង់ស្ដាំសុភុចកញ្ញាកណ្ដាលបបាយបាចេញជាក្រៅទាំងពីរនាក់បាទហាក់បីដូចចង់ខូចជើងសម្រាប់ឡាយណយបាទទាត់ជើងក្រៅទៀតបើជាយាមឃើញចន្លោះប្រហោរបស់ផ្លាយណយគឺចន្ទុលខាងឆ្វេងដូចជាមានបញ្ហាក្រោយពីការត្រូវបកសុភុចទាត់បាន2 3ជើងកន្លងមកទាត់ជើងក្រោមទៀតផ្លាយណយលើកជើងហើយដូរដាប់ដៃនឹងកែងខាងលើម្ដងចូលដល់គង់សុភុចផ្លាយណយសងមកជង្គង់ទៅវិញសុភុចសងមកជង្គង់ទៅវិញដូចគ្នាដោះក្លេជង្គង់យកជើងទាស់ឆ្វេងបានមកជង្គង់របស់សុភុចស្ដាប់ឆ្វេងរបស់ផ្លាយណយស្ដាំសុភុចយកមុខទាស់បាទដៃទាស់មុខរៀងខ្លួនកញ្ញាកណ្ដាលបបែក10 វិនាទីចុងក្រោយផ្លាយណយធាក់ទប់សុភុចដាល់1 2ខុសរបស់គ្នាម្នាក់មកដៃចូលគុំគៀបរៀងខ្លួនចាប់ទឹកទី1ហូយអត់ទី2ហើយក៏ធ្វើបានផលល្អច្រើនដែរកន្លែងនេះកែងកាប់របស់សុភុចតែផ្លាយណយចូលដល់1 2 3ផ្លត់ចំហឲ្យមានបកទៀតសុភុចទឹកពីរនេះបាទតែធ្វើបានច្រើនតែគាត់តែចំហបានហើយក៏សូមអរគុណដល់តារាចម្រៀងរិនសវេតបាទឧបត្ថម្ភខ្ញុំបាន$20អរគុណមែនទែនហើយនឹងការគ្រប់គ្រងបណ្ដាលគុណខ្មែរទស្សនារាល់សប្ដាហ៍អរគុណបាទ1 2 3ទាត់ជាក្រោមហើយយកផ្លាយណយហាក់បីដូចជាបង្ហាញចំណុចខ្សោយជើងក្រោមខាងឆ្វេងសុភុចជាយើងដាច់ទាត់ទៀតហើយទាត់ជើងក្រោម2 ជើង 3 ជើងសងស្ដាំមកវិញសងឆ្វេងស្ដាំម្នាក់ជើង1 2ចូលដល់មុខជង្គង់សុភុចធ្វើបានល្អទឹក3នេះក៏ល្អទឹក4ក៏ចាប់ដើមល្អទៅហើយបាត់កាយឆ្វេងទាត់ក្រោមល្អមែនទេក្បាច់នេះធ្វើឲ្យផ្លាយណយគៀងគោលផ្លាយណយដួលជាលើកទី1ឡើងគុនបាទហៅថាខ្លាប៉ះខ្លាផ្លាយណយទាត់ស្ដាំសុភុចបាត់ប្រាស់ជាប់អូយមកដៃ2 3ដៃចូលទៅមុខផ្លាយណយរុញអប់ទឹកខ្សែរិញលាស់គ្នាបោកមិនដួលតែមិនដួលខាងអូយលោកញ៉ាកដាលអត់កាមេរ៉ាពីរឿងកុំកលាកតុកជើងគាត់អូយយូមានម្ដងបាទធ្វើការធ្ងន់តាមរបស់សុភុចចូលបាត់កាយឆ្វេងមិនចូលគោលដៅតែក៏ធ្វើឲ្យផ្លាយណយគាំងរអ្វីមិនធ្វើតមិនតន់ដូចគ្នាបាទសុភុចចាប់ដើមបង្កើនការប្រយុទ្ធហើយក៏មានតែម្ដងតិចបាត់ជើងក្រោមបន្តជើងក្រោម2 ជើងតជើងវិញថែមជើងវិញមួយទៀតអាយ៉ាកាយបេះឆ្វេងកាយស្ដាំតអូយផ្លាយនេះបាទផ្លត់សុភុចត្រូវកាយស្ដាំរបស់ផ្លាយដល់មកវិញដូចគ្នាបាទស្ដាំផ្លាយដល់ជើងក្រោមរបស់សុភុចចូលដល់ឲ្យមានជង្គង់ទៅស្របតាមផងចាប់ជង្គង់សុភុចហើយណយបន្តតទៅជង្គង់សុភុចរុញបោកតែរែង3 4 5ជង្គង់ញ៉ាកណ្ដាលបប
សិតតែទឹក3សម្រាប់ការប្រកួតដណ្ដើមពានរង្វាន់របស់យើង 2 គូដូចគ្នាទាំង 2 គូតែម្ដង បាទ បាទ ដូចគ្នាទាំង2គូគាត់ថាមួយជង្គង់ស្លាប់មួយទៀតខូចជើងបាក់ចតុលក្នុងទឹកទី3តែម្ដង គាត់បាក់ចតុលតាំងតែចាប់ចុងទឹកមួយគាត់ចាប់ផ្ដើមធ្វើឲ្យសុខុចមានគេហៅថាមើលឃើញចំណុចខ្សោយបាទ បាទទស្សនិកជនបេក្ខភាពដែលទទួលបាន3ពិន្ទុហើយធ្វើឲ្យដៃគូរបស់ខ្លួនត្រូវលោកអញ្ញាកណាបញ្ឈប់នៅក្នុងទឹកទី3បា